បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនិងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនិងព័ត៌មានបាទស្ដីអំពីបាទស្នាដៃខ្មែរដែលមានភាពប្រណិតនោះមកជម្រាបជូនដែលមានចំណងដល់ជើងថាបើស្អាតជួយសារបន្តផងណាកូនខ្មែរយកកន្ទែលស្លឹករំជែកមកឆ្នៃអាវបែបប្រពៃណីខ្មែរសំពត់បត់អាវកជ្រុងមើលទៅប្លែកហើយស្អាតខ្លាំងណាស់បាទមុនចូលទស្សនានឹងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទរំដួលដោយលេខទឹកគឺជាបុគ្គលម្នាក់ដែលត្រូវបានមហាជននិងអ្នកស្គាល់ច្រើនតាមរយៈសមត្ថភាពរបស់គាត់ដែលពោពេញទៅដោយភាពប៉ិនប្រសប់និងគំនិតច្នៃប្រឌិតរបស់គាត់រំដួលលេខទឹកគាត់មានជំនាញជាអ្នកឆ្នៃម៉ូដសម្លៀកបំពាក់និងផាត់មុខដល់ជំនាញម្នាក់ដែលមានសមត្ថភាពខ្ពស់និងទទួលបានការសរសើរច្រើនពីមហាជនគូបញ្ជាក់ផងដែរថានៅកាលពីប្រហែលថ្ងៃកន្លងទៅនេះរំដួលលេខទឹកបានធ្វើឲ្យមហាជនផ្លែកភ្នែកអារម្មណ៍សារជាថ្មីដោយសារតែរូបគេបានឆ្នៃសម្លៀកបំពាក់បែបបុរាណខ្មែរមួយប្រភេទហើយនៅក្នុងឆ្នៃនោះគាត់បានប្រើកន្ទែលស្លឹករំជែកឆ្នៃបែបប្រពៃណីខ្មែរសំពត់បត់អាវកជ្រុងការបង្ហាញម៉ូដសម្លៀកបំពាក់ប្រពៃណីឆ្នៃពីកន្ទែលស្លឹករំជែកក្នុងកម្មវិធីអាគារកតេកភ័ណ្ឌដែលត្រូវគេមើលរំលងឈុតទី1ក្រងដោយកញ្ញាឯកភាពផែនដីកម្ពុជារីឯចំណានកល្យានឆ្នៃដោយកលលោកសុកជានិងរំដួលលេខទឹកឈុតទី2ក្រងដោយតារាបង្ហាញម៉ូតកែច័ន្ទកែសីឆ្នៃដោយរំដួលលេខទឹកនិងបងសំឈុតទី3ក្រងដោយកញ្ញារំដួលលេខទឹកឆ្នៃដោយរំដួលលេខទឹកបាទឥឡូវនេះស្នាដៃខ្មែរយើងបាទមានសភាពបាទស្អាតមែនតើប្រើដោយកន្ទែលបាទយកពីស្លឹកត្នោតបាទពូកែមែនតើបាទខ្មែររបស់យើងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា